ដល់សកម្មភាពដោះមីននៅតាមព្រំដែនខ្មែរនិងថៃផងដែរដោយធ្វើឲ្យមានការផ្អាកសកម្មភាពដោះមីននៅតាមព្រំដែនជាប់នឹងព្រំប្រទល់ថៃដោយសារសកម្មភាពដោះមីននិងសូសំឡេងនៃការបំផ្ទុះបំផ្លាញមីននោះនិងគ្រាប់បែកដែលមិនទាន់ផ្ទុះដល់ទៅទៀតអាចនាំឲ្យមានការភាន់ច្រឡំជាពិសេសនៅពេលទំនាក់ទំនងរវាងប្រទេសជិតខាងទាំងពីរកំពុងមានភាពតឹងតែងខ្លះខ្លាំងខ្លាំងស្រេចរួចមកហើយយោងតាមរបាយការណ៍របស់ប្រព័ន្ធព័ត៌មានស្ដីពីជនរងគ្រោះដោយសារគ្រាប់មីននិងអាវុធយុទ្ធភណ្ឌមិនទាន់ផ្ទុះនៅប្រទេសកម្ពុជាចេញផ្សាយកាលពីខែមីនាឆ្នាំ2011ចំនួនជនរងគ្រោះដោយសារគ្រាប់មីននិងអាវុធយុទ្ធភណ្ឌមិនទាន់ផ្ទុះកាលពីឆ្នាំមុនមានចំនួន286នាក់ហើយខេត្តដែលសម្បូរមីននិងអាវុធយុទ្ធភណ្ឌមិនទាន់ផ្ទុះច្រើនជាងគេនៅបណ្ដាខេត្តនៅតាមខេត្តព្រំដែននោះគឺបណ្ដាខេត្តនៅខេត្តព្រំដែននៅព្រំដែនថៃនិងកម្ពុជាក្រៅអំពីការបារម្ភចំពោះគ្រោះថ្នាក់ដែលអាចកើតមានឡើងចំពោះប្រជាពលរដ្ឋដែលរស់នៅក្នុងបណ្ដាខេត្តតាមជាដែននោះគ្រាប់មីននិងគ្រាប់អាវុធយុទ្ធភណ្ឌដែលមិនទាន់ផ្ទុះដល់ទីទាំងនោះក៏នាំនៅផលលំបាកដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋផងដែរលោកហេងរតនាអគ្គនាយកនៃមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីននៅកម្ពុជាបានឲ្យដឹងថាមជ្ឈមណ្ឌលកម្ចាត់មីននៅកម្ពុជាសង្ឃឹមថានឹងបោះសម្អាតមីនចេញអស់ពីផ្ទៃដីដែលមានមីននៅក្នុងពេល10ឆ្នាំកន្លងទៀតក៏ប៉ុន្តែទំនាស់នៅទល់ដែនរវាងប្រទេសថៃនិងកម្ពុជានឹងការស្វែងរកធនធានសម្រាប់សកម្មភាពដោះមីននេះកាន់តែមានការលំបាកខ្លាំងឡើងហើយអាចធ្វើឲ្យមានការប៉ះពាល់ផងដែរដល់ផែនការសម្រាប់ទីដៅរបស់មជ្ឈមណ្ឌលដោះមីននៅកម្ពុជាបាទបន្ទាប់តទៅនេះយើងសូមពេលមួយនាទីដើម្បីអរគុណដល់អស់លោកលោកស្រីដែលជា sponsor ជាអ្នកគ្រប់គ្រងដល់កម្មវិធីទូទាត់សម្លេងខ្មែរអមេរិកាំងគឺសូមអរគុណដល់លោកលូផិនដែលមានលូផិន insurance ហើយនិងលូផិន trading company លោកបានតែងតែជាអ្នកជួយគ្រប់គ្រងនៅកម្មវិធីទូទាត់សម្លេងខ្មែរអមេរិកាំងមិនអាក់ខានហើយលោកបាននាំចូលនៅអង្គរដែលជាផលិតផលរបស់ខ្មែរយើងយកមកលក់នៅទីផ្សារអាមេរិកហើយនៅទីក្រុងឡូវែលយើងមានផ្សារហុងកុងនិងផ្សារអាស៊ីថ្មីជាដើមហើយបើសិនជាអស់លោកមានបំណងចង់ជាវផលិតផលខ្មែរផ្ទាល់គឺអង្គរដែលនាំមកពីប្រទេសខ្មែរយើងសូមអញ្ជើញទៅ store ទាំងនោះហើយលោកអស់លោកលោកស្រីអាចទៅជាវនៅទីនោះបានបាទហើយសូមអរគុណច្រើនលោកលូសផិនជុំទើខ្មៅត្រង់ណែជុំទើខ្មៅត្រង់ដើរលឿនដូចហោះស្រីស្រស់កុំអើទៅណាជុំសិនញាស់ស្ងួនអូនហើយព្រំបងមានកាណែស្រស់ជីវាស្រីមេតាបន្តិចបានទេជឿណាកាលណាស្រីតាបន្តិចបានទេជួបចាស់ចាស់រំជោគ
ំពឹងទៅឲ្យមួយមីដេតាំងមានក្មេងមានចាស់សប្បាយខ្លាំងណាស់យើងរួមឆ្នាំថ្មីជឿណាកែវណាសប្បាយខ្លាំងយើងរួមឆ្នាំថ្មីរួមចូលកំពឹងណែយើងរួមកំសាន្តស្រីប្រុសគ្រប់ប្រាណចូលតាមចង្វាក់តន្ត្រីរួមទៅរួមទៅគុំលើបងអងធ្វើអ្វីអងណោឆ្នាំថ្មីក្មេងចាំប្រុសស្រីឡើងរួមកំសាន្តជឿណាថ្លៃណាក្មេងចាំប្រុសស្រីឡើងរួមកំសាន្តស្រីប្រិយមិត្តទស្សនិកជនកំសាន្តជាមួយនាយកទីកំណាមដោយអ្នកគ្រូផាណាបាទខ្ញុំផាណាកំសូមស្វាគមន៍ដល់អស់លោកលោកស្រីនិងប្រិយមិត្តទាំងអស់នៅវេលាយប់នេះខ្ញុំនឹងសូត្រកំណាបមួយវគ្គដែលខ្ញុំបានដកស្រង់ពីច្បាប់កូនចៅលបើកច្បាប់នេះមានអត្ថន័យដូចជាបណ្ដាំបីដាដែរដែលឪពុកទាំងឡាយបានព្រៀនប្រដៅទៅកូនប្រុសឲ្យធ្វើល្អជានិច្ចហើយខ្ញុំនឹងសូត្រជាបទកកតិដែលមានអត្ថន័យដូចខាងក្រោមនេះកូនអើយថាបើបាឯងអាចធ្វើក្តៅក្តាត់មុំហើយមីព្រៀងលៀនទាំងឡាយគេនឹងនន្ទាដំនៀលឌៀលថាអើយបាឯងពុំចេញអាប់អិតប្រាជ្ញាអាប់ទាំងអេរយាយោបលចំណេញអាប់ទាំងមាយាទអាប់ទាំងដំរេងល្បិតបាឯងនេះងើយពុំចេះរះសាគុណនីដូចទឹកអើយកូនអើយបើលកឹកពុំមានមច្ឆាមួយក្រន់ពុនលៀងនៅក្នុងកងគាពុំរាប់ហៅជាអើយប្រសើរឡើយហងមួយសោតអ្នកណាគេមកប្រាប់ថាល្បិតបាធ្វើឆ្កងបាគិតជន់ជឹងរំពឹងដើមតោងកុំបាតោតោងអើយកេងកាងពុំកប់ទូងហួងកំពងរីចៃបងអងថយមកចូលចាប់ពីលឿនហួខ្នាតហៅឥតកុំណប់ថយមករកកបអើយពុំបានឡើយណាអង្គុយហួស័កអើយស្រដីហួងថ្នាក់បងបោយហួស្មាពុំមើលប្រមាណនឹងប្រានអាត្មាថាហួងអើយចង្កាអើយថាហួងសាញ់ក្តីរីអាយកង្កែបមុខដូចគេពេបណាឡើងស្រដីអូនឯងកំឡាំងជួលនឹងដំរីតួទៀងរាជកសីអើយក៏អញមិនខ្លាចមួយសោតចចងដកកងងអូនឯងអំណាចនឹងជ្រេកប្រតិពីទៅខំនៀករាជដណ្ដើមយករាជអើយភូមិភពនៀគារីឯអណ្ដើងវាឡើងរវើកមកអួនអាត្មាថាអញនឹងលោតរំលងបបតាហេតុក្តីមោហាអើយពុំដឹងខោកប់រីឯគិញគក់លោតឡើងពីភក
មើលទៅគួស្អប់អួតខ្លួនថាល្អដូចមាំងទឹកដប់រៀងអញចំប្របអើយដូចរៀងសៃហាហាឡើងមិនឈានស្ដីមិនប្រមាណនឹងអង្គអាត្មាសូវអោនគុំងើបសូវស្ងៀមកំថាកំវាយកំជាអើយនឹងច្បាប់នេះណាអោកូនពុនលោកច្បាប់នេះបាយកស្ងួនកំប្រហែងច្បាប់នេះប្រសើរហៅមហាវិសេសកូនអើយកុំថ្វេះងើយនឹងច្បាប់នេះណាមួយសោតឯលបែងសំបាយចង់លេងនិញឯងលោកថានឹងកើតទុកក្រោយនឹងអងត្រពជានឹងកើតនិនទីអើយបងមាយាតកប់សប្បាយធ្វើស្រែចំការជួញប្រែនោះមានគេរាប់សប្បាយបានស៊ីសប្បាយបានទ្រពសប្បាយនោះក៏អើយសប្បាយយឺនយូរមួយសោតឯស្រីចេះលើកយកប្តីចេះគិតចេះគូចេះរៀបចេះចំចេះសំចេះគួអ្នកផងនឹងសួររកឈ្មោះពុំខានខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណបាទខ្ញុំបាទបាញ់វឌ្ឍនាសូមស្វាគមន៍អស់លោកលោកស្រីទូរទស្សនិកជនសាជាថ្មីម្ដងទៀតបាទក្នុងខណៈពេលនេះខ្ញុំបាទក៏ឆ្លៀតឱកាសសូមអរគុណដល់អ្នក sponsor មួយទៀតគឺលោកលូសាស្កាលគឺលោកមានការិយាល័យច្បាប់នៅឈ្មោះ Louis Haskell and Associates នៅផ្លូវ16 Pine Street ហើយលោកក៏ជាអ្នកគ្រប់គ្រងដល់កម្មវិធីទូរទស្សន៍សម្លេងខ្មែរអាមេរិកផងដែរដូច្នេះខ្ញុំបាទសូមអរគុណលោក Louis Haskell បាទមេធាវី Louis Haskell ហើយបន្តទៅនេះខ្ញុំបាទសូមអញ្ជើញអស់លោកលោកស្រីជនរួមជាតិស្ដាប់នៅបទពិចារណាកថាដោយលោកអង្គរិទ្ធីដូចតទៅបាទជំរាបសួរអស់លោកលោកស្រីប្រិមិត្តជាទីគោរពស្នេហាកាលពីសប្តាហ៍ខាងមុខនេះមុននេះខ្ញុំបានខាងក្រុមទូរទស្សន៍សម្លេងខ្មែរអាមេរិកបានអញ្ជើញលោកឆានទូចដែលជាតំណាងរបស់គណៈបកសំរងស៊ីនៅប្រចាំរដ្ឋ Massachusetts ដើម្បីមកបើកបង្ហាញជូននិងជំរាបជូនបងប្អូនយើងទាំងអស់អំពីព្រឹត្តិការណ៍ផ្សេងផ្សេងពាក់ព័ន្ធនឹងគណៈបកសំរងស៊ីជាពិសេសពាក់ព័ន្ធទៅលើការដែលគាត់មកអញ្ជើញមកបស័យតាក់តងនឹងជុំជុំនៅអ្នកគមត្រគាត់នៅក្នុងរដ្ឋ Massachusetts ក្នុងការធ្វើដំណើរមកជុំវិញប្រទេសនានាដើម្បីជួយស្វែងរកដើម្បីស្វែងរកនៅការជំនួយផ្សេងផ្សេងពីបងប្អូនយើងដែលរស់នៅក្រៅប្រទេសផងនិងដើម្បីបង្ហាញជូននៅសកម្មភាពផ្សេងផ្សេងដែលគាត់បានធ្វើផងល្ងាចនេះយើងក៏បាននាំអញ្ជើញបានអញ្ជើញលោកទួនបណ្ឌិតកៅសម្បត្តិដែលជាតំណាងជាអគ្គនាយករបស់គណៈបកសិទ្ធិមនុស្សប្រចាំទ្វីបអាមេរិកខាងជើងដែលមកជួយបោះដោះបកស្រាយនៅដំណើរការនៃការវិវត្តផ្សេងផ្សេងនៃពាក្យពន្ធនឹងគណៈបកសិទ្ធិមនុស្សហើយដើម្បីឆ្លើយតបនៅសំណុំពរផ្សេងផ្សេងនៃពាក្យពន្ធនឹងការរួមរងគ្នារវាងគណៈបកដែលមានជំនឿខាងលទ្ធិជាតិធិបតីដូចគ្នាហើយខ្ញុំដែរ